ปักชมบาสมจุมเรียบสู้ตุสรกจนแต่งอจิติเมตรัยថ្ងៃនេះខ្ញុំបាទសូមលើកយកអំពីប្រវត្តិនៃរបាំត្រុដិរបស់ខ្មែរយើងមកធ្វើសេចក្តីអត្ថាធិប្បាយជូនបងប្អូនលោកអ្នកនាងទាំងអស់ទស្សនាក៏ដូចជាសម្ដាប់កំសាន្តក៏ប៉ុន្តែមុននឹងខ្ញុំបាទលើកយកអំពីប្រវត្តិនៃរបាំត្រុដិមកធ្វើការបកស្រាយជូនអស់លោកលោកស្រីនិងកញ្ញាប្រិយមិត្តទស្សនិកជនទាំងអស់សម្ដាប់សូមបងប្អូនដែលមិនទាន់បាន Subscribe Channel ខ្ញុំបាទសូមចុច Subscribe រួចបើករូបកណ្ដឹងដើម្បីទទួលបាននៃវីដេអូថ្មីបន្តទៀតបានប្រវត្តិរបាំត្រុដិជាគេដំណើរវប្បធម៌មនខ្មែរដែលជនជាតិខ្មែរព្រៃភ្នំដូចជាពួកសម្រែសួយនិងពរជាដើមព្រមទាំងជនជាតិខ្មែរនៅខេត្តស៊ីសាកេតខេត្តសុរិន្ទសៀមរាបពោធិ៍សាត់បាត់ដំបងនិងប្រជាពលរដ្ឋមួយចំនួនទៀតនៅខេត្តផ្សេងពិសេសក្រសួងស្ថាប័នទាំងរដ្ឋនិងឯកជនភាគច្រើនតែងតែប្រារព្ធក្នុងពេលចូលឆ្នាំខ្មែរឬក្នុងពេលដែលសត្វព្រៃរត់ចូលស្រុកភូមិជាដើមចំណែកជនជាតិចិនគេមានរបាំម៉ុងសាយដើម្បីសម្ដែងដេញឧបទ្រពចង្រៃតាមការពិតរបាំត្រុដិនេះគឺជាបុណ្យឆ្លងពីឆ្នាំចាស់ចូលឆ្នាំថ្មីពីភាពឧបទ្រពចង្រៃទៅភាពសម្បូរសប្បាយផងដែរពាក្យថាត្រុដិសំដៅដល់ពេលដែលឆ្នាំចាស់ដាច់ដើម្បីផ្ដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីតាមអត្ថន័យនេះរបាំត្រុដិដែលត្រូវបានប្រារព្ធធ្វើនោះគឺត្រូវកំណត់ដំណើរកាត់ផ្ដាច់នៃឆ្នាំនីមួយៗក្នុងទស្សនៈរបស់ជនជាតិខ្មែរដែលបានរស់នៅខ្ពង់រាបនិងវាលទំនាបដូច្នេះហើយក្នុងពិធីបុណ្យឆ្លងនេះគេប្រសិទ្ធពរជ័យសពសាធុការសម្រាប់ឆ្នាំថ្មីដែលចូលមកដល់ដោយសេចក្តីសប្បាយរីករាយក្នុងន័យដដែលនេះការដែលគេមិនបានប្រារព្ធពិធីបុណ្យឆ្លងឬការមិនចូលរួមអបអរសាទរនៅរបាំនេះដោយប្រការណាមួយអាចនឹងនាំមកនៃរាល់អំពើទុក្ខសោកពុំខាននេះជាអត្ថន័យទី1នៃរបាំត្រុដិរីឯអត្ថន័យទី2ក៏មានលក្ខណៈប្រហាក់ប្រហែលនឹងនេះដែរពេលគេរាំរបាំត្រុដិពេលដែលសត្វព្រៃដូចជាត្រកួតប្រើសឆ្លុះពស់ចូលក្នុងភូមិតាមពិតគេធ្វើឡើងក៏ដើម្បីផ្ដាច់ចេញបណ្ដេញចេញពីស្រុកភូមិនៅរាល់ឧបទ្រពចង្រៃហើយពិធីនេះមានឈ្មោះថាពិធីឡើងភូមិឬក៏ពិធីរាំឡើងភូមិនិមិត្តរូបដ៏សំខាន់នៃរបាំត្រុដិនេះសម្រាប់បញ្ជាក់បង្ហាញនៅអត្ថន័យឲ្យកាន់តែស៊ីជម្រៅក្រៅពីវត្តមានរបស់ពួកអ្នករាំកាន់សញ្ញាសម្រាប់កំណត់ទំនុកច្រៀងគឺវត្តមានរបស់អ្នករាំកាន់ដំបងកោងមួយធ្វើរបៀបផ្សេងដូចតំណាងផាលនង្គ័លដែលនៅខាងចុងមានចងកណ្ដឹងឬក៏រោមកង្កោបនិមិត្តរូបចម្បងមួយទៀតគឺវត្តមានដ៏អ្នករាំ2នាក់ទៀតរាំត្រាប់តាមសัตว์ទុនសោងដែលចែចង់គ្នាដោយមានពាក់ស្នែងទុនសោងលើក្បាលរបស់គេថែមទៀតផងសូមជម្រាបថាសត្វប្រើសដែលជាអ្នករាំរបាំទុនសោងទាំងពីរនេះតំណាងព្រានព្រៃដេញតាមសត្វប្រើសដែលត្រូវគេបរបាញ់ករណីមួយទៀតដែលបង្ហាញនៅលក្ខណៈពិសេសរបស់របាំនេះគឺវត្តមានរបស់មនុស្សព្រៃម្នាក់មានមុខលាបពណ៌ខ្មៅក្បាលរុំដោយផ្កានិងស្លឹកឈើជារុក្ខទេវតាថែរក្សាព្រៃភ្នំដែលជួយពួកព្រានព្រៃក្នុងការបាញ់ដូចនេះតាមរយៈវត្តមានរបស់អ្នកតួអង្គគឺអ្នករបាំអ្នករាំដែលខ្លួនជាសត្វឬក៏រុក្ខទេវតាដែលតំណាងនៅសភាវៈល្អឬអាក្រក់យើងអាចសម្គាល់នៅលក្ខណៈពិសេសរបស់របាំត្រុដិដែលជាពិធីបុណ្យឆ្លងផ្ដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីរបស់ពលរដ្ឋខ្មែរយើងដែលមានលក្ខណៈជីវចលនិយមហើយលើសពីនេះទៅទៀតនោះ
គឺទូនីតិរបស់របាំនេះក្នុងសង្គមខ្មែរគឺការផ្ដល់នូវផលប្រយោជន៍សុភមង្គលរបស់មនុស្សក្នុងសង្គមដោយរួមរឹតសម្ព័ន្ធភាពសាមគ្គីភាពរបស់ពួកគេឡើងវិញទស្សនៈបែបនេះពិតជាពុំមែនគេមរតកវប្បធម៌ឥណ្ឌាទេក៏ប៉ុន្តែជាមរតកវប្បធម៌មនខ្មែរដែលមានអាយុច្រើនពាន់ឆ្នាំមកហើយមានតម្លៃថិតថេររហូតមកដល់សប្តាហ៍ថ្ងៃនេះគឺក្នុងពិធីរបាំឆ្លងនេះសាមគ្គីរបស់មនុស្សខ្មែរគ្រប់ឋានៈក្នុងសង្គមត្រូវពង្រឹងសារជាថ្មីឡើងវិញដើម្បីឈានទៅរកវឌ្ឍនភាពនិងសុភមង្គលដោយក្តីសង្ឃឹមលក្ខណៈពិសេសមួយទៀតរបស់របាំត្រុដិគឺជំនឿលើបុព្វការីជនក្រោមរូបភាពសត្វប្រាសឬក៏ក្ងោកដែលឆ្លុះបញ្ចាំងនៅរូបភាពឯកភាពផ្នែកជំនឿសាសនាសូមជម្រាបថាការដែលជនជាតិភាគតិចខ្មែរលើឬក៏ជនជាតិខ្មែរប្រារព្ធរបាំនេះពុំមែនជាការចៃដន្យទេក៏ប៉ុន្តែទង្វើនេះបង្ហាញនៅខឿនវប្បធម៌រួមរវាងជនជាតិខ្មែរព្រៃភ្នំមនខ្មែរនិងខ្មែរតែមួយប៉ុណ្ណោះព្រមទាំងចំណាស់ដែលជាប្រពៃណីចំណាស់របស់ប្រពៃណីដ៏ល្អនេះផងដែររបាំត្រុដិជារបាំជនជាតិសម្រែដែលជាជនជាតិដើមមួយរស់នៅតាំងពីបុរាណកាលមកជនជាតិសម្រែសប្តាហ៍ថ្ងៃនៅច្រើនត្រង់ភូមិភាគខាងជើងបឹងទន្លេសាបជារៀងរាល់ពេលចូលឆ្នាំបានជាតិសម្រែតែងតែយករបាំត្រុដិនេះទៅលេងថ្វាយព្រះពរព្រះរាជាខ្មែរនៅអង្គរប្រជាប្រិយមួយបែបដែលគេនិយមមកលេងពេលចូលឆ្នាំថ្មីដើម្បីប្រសិទ្ធពរដល់អ្នកស្រុកម្យ៉ាងទៀតរបាំត្រុដិនេះក៏នាំផ្សារភ្ជាប់នឹងជំនឿបន់ស្រន់សុំទឹកភ្លៀងនៅពេលដែលមានការរាំងស្ងួតក្នុងរបាំនេះគេនិយមប្រើកន្ទុយក្ងោកដោយគេយល់ថាក្ងោកជាតំណាងព្រះអាទិត្យមនុស្សបន់ស្រន់អង្វរព្រះអាទិត្យសុំឲ្យព្រះអាទិត្យផ្ដល់អំណោយទឹកភ្លៀងគ្រប់គ្រាន់ដើម្បីស្រែចម្ការសប្តាហ៍ថ្ងៃនេះគេប្រទះឃើញមានលេងរបាំត្រុដិតែនៅខេត្តសៀមរាបនិងខេត្តបាត់ដំបងតែប៉ុណ្ណោះឧបករណ៍តន្ត្រីនិងឧបករណ៍សម្ដែងដងកញ្ជរធ្វើអំពីពីងពងប្រវែងជា2ម៉ែត្រមានបន្ទះរនាបតូចឆ្មាភ្ជាប់នៅចុងហើយខ្វាយគ្នាពុតងទន្ទាំមានសន្តានដូចស្នែង4នៅចុងបន្ទះរនាបមានចងខ្សែខ្វែងពីចុងមួយទៅចុងមួយហើយនៅកណ្ដាលខ្សែខ្វែងនោះមានបន្តោងផ្លែអង្គញ់ដែលចោះយកគ្រាប់ចេញអស់ហើយដាក់គ្រាប់គ្រួសឬក៏ដៃក្នុងនោះប្រយោជន៍ដើម្បីឲ្យលឺសូរកាលណាគេបុកដងវានឹងដីតាមចង្វាក់ស្គរចង្ក្រង់ដំបែចងបន្តោងនឹងខ្សែទៀមគោហើយចងភ្ជាប់នឹងដងឫស្សីដែរចង្ក្រង់នេះចងព្យួរនឹងដៃកាលណាគេបុកនឹងដីក៏លាន់សូរប្រើតាមចង្វាក់ចង្ក្រង់រោងចង្ក្រង់នេះគេចងព្យួរជាចង្កោមប្រយោជន៍លឺសូរពេលសម្ដែងក្រៅពីនេះមានស្គរដីត្រអ៊ូនិងត្រសោមុខថ្លុកធ្វើអំពីឆ្អឹងឫស្សីពីសក្រដាស់ឬក៏សាច់ឬក៏ខ្មុកមកុដធ្វើពីក្រដាស់លាបកាយបិទឲ្យក្រាស់តម្រួតគ្នាទៅជារឹងឬក៏ស្មាច់ឬក៏ខ្មុកហើយផាត់ពណ៌ស្នែងប្រាសស្នែងទន្សោងកន្ទុយក្ងោកត្រចក់យកផ្ដៅប្រវែងជា 0.2 ម៉ែត្របិទចុងឲ្យស្រួចរោលភ្លើងឲ្យញ័រហើយយកខ្សែអំបោះចងភ្ជាប់នឹងម្រាម4ឯមេដៃមិនបាច់ពាក់ទេតួសម្ដែង
អ្នកកាន់ដងកញ្ជើឬក៏ដងកញ្ចត់តំណាងដងសត្វឬក៏ឃ្លោះអ្នកពាក់មុខខ្លុកតំណាងព្រានព្រៃតំណាងទេវតាក្រឡាខ្លួនប្រើទុនសោងតំណាងមីឬក៏សភាវៈអាក្រក់តួរំតួឯកនិងតួនាងពួកភ្លេងតំណាងទេវតាអ្នកពាក់ក្រចកតួសម្ដែងក្នុងរបាំត្រុដិជាមធ្យមមាន25នាក់តួអង្គដែលគេយកមកសម្ដែងនេះគឺមានតកតងនិងជំនឿថានៅតាមស្រុកភូមិជិតឆ្ងាយយូរម្ដងរមែងមានសត្វព្រៃចូលមកក្នុងភូមិអ្នកស្រុកគេជឿថាបើមានសត្វព្រៃណាចូលស្រុកហើយគឺមានកើតឧបទ្រពចង្រៃមិនខានគេនាំគ្នាប្រោះព្រំប្រេងម្សៅឲ្យសត្វនោះហើយសុំពរជ័យពីសត្វនោះវិញដោយមានជំនឿបែបនេះហើយទើបអ្នកស្រុកបង្កើតឲ្យមានរបាំត្រុដិនេះឡើងដែលត្រូវមានសត្វប្រាសទុនសោងក្ងោកសុទ្ធសឹងជាសត្វព្រៃមានបង្ហាញឲ្យអ្នកស្រុកប្រោះព្រំប្រេងម្សៅចងដៃអំបោះកំរងឲ្យស្រេចតែម្ដងបើសិនជាមានសត្វព្រៃចូលមកលើក្រោយទៀតក៏គ្មានកាត់ឧបទ្រពចង្រៃអ្វីដែរតាមឯកសារខ្លះបាននិយាយតាក់ទងទៅនឹងពុទ្ធសាសនាកាលព្រះពុទ្ធនៅជាពោធិសត្វយាងចេញសាងភ្នោះមាបានសម្ដែងខ្លួនជាសត្វប្រាសមករេរាំងស្កាត់ផ្លូវមិនឲ្យព្រះអង្គបានទៅបួសបានព្រះពោធិសត្វទាំងអធិដ្ឋានក៏ក្តៅដល់ទេវតាក៏ចូលមកតំណែងខ្លួនជាងួសលបបាញ់ប្រះខ្លាញ់ភេទនោះស្លាប់ទៅហើយក៏បាននាំគ្នាដង្ហែព្រះពោធិសត្វទៅសាងភ្នោះបានសម្រេចដូចបំណងរបៀបសម្ដែងដំបូងតួសម្ដែងទាំងអស់ត្រូវបន្ទន់កាយរំលឹកគុណគ្រូមនុស្សព្រៃទាំងអស់ចេញមកមានកិរិយាមិននឹងថឹងរត់ឆ្លេឆ្លាឆ្វេកឆ្វាចឆ្វេងស្ដាំរត់ទៅរត់មកចេញក្រៅពីរង្វង់ហើយច្រើនរត់ទៅមុខគេដងខ្លួនងាកងោកតាមចង្វាក់ស្គរដៃគ្រាន់តែពុតបន្តិចមិនចេញជារំទេតួព្រានស្លៀកស្លឹកចេកជ្រៀកចងពាត់ចង្កេះលាបខ្លួនខ្មៅអ្នកពាក់ស្នែងប្រះទុនសោងចាក់ក្បាច់ប្រហែលព្រានព្រៃនិងមនុស្សព្រៃដែរដែលទាំងពីរជួនយកទៅកាន់ស្នែងជួនលូកទៅមុខទំនងធ្វើជាជើងមរឹកឲ្យឈានបង្កោងខ្នងគេរំលោតតាមចង្វាក់យូរប្រាស់និងទន្សោងធ្វើជារត់ចេញទៅខាងក្រៅវងម្ដងដែរតួឯកនិងតួនាងច្រើនជាតួរំនារីតួឯកពីរស្នៀតចងក្បិនតួឯកពីរស្លៀកចងក្បិនពណ៌ពាក់អាវពណ៌ពាក់មកុដពាក់សង្វារដៃកាន់កន្ទុយក្ងោកតួនាងពីរនាក់ទៀតស្លៀកសំពត់សំឡយពណ៌ពាក់អាវពណ៌ពាក់របាយគ្មានសង្វារទេហើយចងកន្សែងសំយ៉ុងតួទាំងពីរនេះមានក្បាច់ទន់ភ្លន់ជាងគេដោយមានរឹកជានារីក្រមុំអែនអនអ្នកពាក់ក្រចកនិងអ្នកកាន់គ្រឿងភ្លេងជាតួបន្ទាប់បន្សំអ្នកពាក់ក្រចក
ជួយច្រៀងនិងឲ្យចង្វាក់ជាមួយស្គរផងដោយផ្ទាត់កញ្ចក់ឬផុសហើយងែកងកខ្លួនតាមចង្វាក់អ្នកកាន់គ្រឿងភ្លេងជាពិសេសអ្នកបុកដងកញ្ឆានិងអ្នកកាន់ចង្ក្រង់បំបែជួយចង្វាក់ស្គរនិងយល់ខ្លួនតាមចង្វាក់ស្គរនិងកញ្ឆាបាទអរលោកស្រីប្រិយមិត្តទស្សនិកជនទាំងអស់ជាទីមេត្រីការរៀបរាប់អំពីប្រវត្តិនៃរបាំត្រុដិរបស់ខ្មែរយើងរបស់ខ្ញុំបាទមកដល់ចំណុចនេះគឺបានមកដល់ទីបញ្ចប់ហើយបាទបើសិនណាមានកំហុសខុសឆ្គងអាននៅពាក្យសម្ដីត្រង់ចំណុចណាមួយអំពីប្រវត្តិរបាំត្រុដិនេះដែលមិនត្រឹមត្រូវសូមបងប្អូនមេត្តាខន្តីអភ័យទោសដល់ខ្ញុំបាទផងចុះបាទហើយសម្រាប់បងប្អូនបើសិនជាមានការពេញចិត្តនៅវីដេអូរបស់ខ្ញុំបាទក៏ដូចជា Channel សុគន្ធអង្គរសូមបងប្អូនចុច Subscribe និងបាច់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីជាបន្តទៀតបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា